អូខេសួស្តីពុកម៉ែបងប្អូនអ្នកនេះស្វាគមន៍មកកាន់ Channel KH Money Online អូខេថ្ងៃនេះដែរខ្ញុំមាន website ថ្មីនេះដែរសម្រាប់ invest រកលុយ free ជាមួយនឹង website នេះហ្នឹងអូខេ website នេះហ្នឹងគឺយើងអាចរកលុយ free បានហ្នឹងហើយជាមួយនឹង website នេះហ្នឹងគឺថ្មីទេហើយចំនួនមនុស្សលេងទៅបាន19,580អ្នកទេហ្នឹងហើយជាមួយនឹងការដាក់លុយដកលុយវ៉ាន់គឺយើងអាចនេះដាក់លុយតាមរយៈផេយាហ្នឹងហើយហើយតាមកបោបលុយប្រមាណហ្នឹងដែលនៅខាងក្រោមទាំងអស់ហ្នឹងអូខេហ្នឹងហើយគឺយើងអាចដាក់បានអញ្ចឹងគ្រាន់នេះគ្រាន់ណែនាំត្រួសត្រាសជាមួយ website វិញហ្នឹងទេហើយជាមួយនឹងការចោះឈ្មោះត្បូងគឺគេ free មក 1000 GHz សម្រាប់ឲ្យ invest ជាមួយនឹង website ហ្នឹងសម្រាប់ mining អូខេហ្នឹងហើយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍ឬក៏ចូលចិត្តអញ្ចឹងអាចចុះឈ្មោះតាម link នៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំដាក់ link ដើម្បីពុកម៉ែបងប្អូនទាំងអស់គ្នាចុះឈ្មោះជាមួយនឹង website ហ្នឹងអូខេហ្នឹងហើយតើឥឡូវពុកម៉ែបងប្អូនទាំងអស់គ្នាសូមចុចlike ពីlike នេះដើម្បីចុះឈ្មោះទាំងអស់គ្នាហ្នឹងហើយឥឡូវចុចពី like នេះទាំងអស់គ្នាទៅអូខេនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នានេះចុចពាក្យ like មិញខ្ញុំប្រាប់នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាសូមនេះមកឥឡូវចាំបន្តិចទៅline លឺនឹងគឺយើងដាក់តកោរបស់យើងមកឥឡូវខ្ញុំសូមបាយនឹងហើយដាក់តកោទី2ដាក់ឈ្មោះរបស់យើងមកនឹងហើយទី3គឺ gmail អញ្ចឹងមកទី4 password ចឹងមកហើយទី5ហ្នឹងក៏ password បញ្ជាក់នឹងទី4ហ្នឹងដែរហើយគ្រីសកន្លងនេះមកហើយចុចពាក្យខាងក្រោមនេះទៅនេះខាងក្រោមនេះទៅហើយនឹងការចុះឈ្មោះគឺមានតែប៉ុណ្ណឹងអូខេហ្នឹងហើយឥឡូវខ្ញុំបានចុះឈ្មោះរួចហើយខ្ញុំចុចពាក្យ login ហើយសូមរងចាំបន្តិចទៅអូខេឥឡូវខ្ញុំបានដាក់ហើយនៅពេលពុកម៉ែបងប្អូនទាំងគ្នានេះគឺមិនបាច់ដាក់តកោយើងគឺយើងដាក់តែឈ្មោះរបស់យើងមកហើយចុច green កន្លងនេះហើយចុច login ទៅគឺវានឹងចូលក្នុង website វិញហ្នឹងហើយអូខេហ្នឹងហើយនៃការចុះឈ្មោះចូលដំបងគឺវាច្បាស់ជាលុតទម្រង់បែបនេះហើយអូខេហើយច្បាស់ជាពុកម៉ែបងប្អូនទាំងគ្នាឆ្ងល់ហើយអញ្ចឹងយើងអាច mining នឹងបានជាមួយនឹង website វិញហ្នឹងគឺឥឡូវខ្ញុំ mining ជាដុល្លារអូខេនេះខ្ញុំម៉ាញជាដុល្លារគឺរត់នៅកន្លែងហ្នឹងទេហ្នឹងហើយគឺខ្ញុំម៉ាញចេញជាដុល្លារបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ម៉ាញមួយណាបានហើយគ្រាន់ចុចទៅលើចង់និយាយថាចង់ម៉ាញនេះហ្នឹងចុចទៅលើវាម្ដងទៅគឺវាម៉ាញហើយអូខេហ្នឹងហើយខ្ញុំម៉ាញជាដុល្លារគឺចុចទៅលើវាទៅគឺវាម៉ាញនឹងឲ្យយើងហើយអូខេហ្នឹងហើយសម្រាប់ការដកលុយយើងចូលកន្លែងនេះទៅបើសិនយើងចង់គ្រប់ចំនួនលុយដកយើងចុចលឿនឹងម្ដងទៅគឺវាទៅហើយហ្នឹងហើយនេះគឺយើងអាចដកនិយាយទៅដុល្លារចាប់ពី0.5 5ហ្នឹងគឺយើងអាចដកបានហើយអូខេយើងដាក់តា account pay year របស់យើងមកហើយដាក់ចំនួន
ដុល្លារមកគឺយើងអាចដកចេញពី website នឹងបានហើយហើយមួយ website នេះគឺយើងអាចរកលុយ free បានយើងមិនបាច់ចាំដាក់លុយទេគឺងាយស្រួលហ្នឹងហើយហើយជាមួយ website នេះងាយស្រួលទេគ្រាន់តែយើងគេឲ្យយើង mine នឹងតែគឺយើងនឹងរកលុយ free ចេញពី website នេះហើយអូខេជាមួយ website នេះល្អមែនទែនគឺគេ free ច្រើន free ដល់1000 GHz សម្រាប់ mining គឺវាលឿនអញ្ចឹងយើងអត់មានត្រូវការដាក់លុយបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាចង់ដាក់លុយក៏បានណាដាក់លុយនៅខាងក្រោមនេះចាំតិចទៅដាក់លុយនៅទី2ច្រឡំនេះបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាចង់ដាក់លុយបន្ថែមអាចដាក់នៅកន្លែងនេះបានដាក់ប្រហែលទៀតចឹងណាហើយដាក់ pay year ទៅហើយចុចពីនេះទៅគឺវានឹងធ្វើការដាក់លុយហើយអូខេជាមួយ website វានឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកមេលពុកម៉ែបងប្អូនអ្នកគ្នាអូខេបើខុសឆ្គងកន្លែងណាសូមអធ្យាស្រ័យផងហើយហ្នឹងហើយគឺ complete ជួយ like ហើយជួយ subscribe អ្នកមួយផងដាក់សញ្ញាដឹងដើម្បីទទួលបានវីដេអូដែលថ្មីៗពី Channel Cake Money Online អូខេណាស់ជួបគ្នានៅវីដេអូក្រោយ